ខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ8កើតថ្ងៃសិលខែមករាឆ្នាំរកានៅភាសាពុស្សករាជ2561ត្រូវនឹងថ្ងៃទី26/6ខែវិច្ឆិកាគ្រិស្តសករាជ2017បាទជានិបងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ គោចបោចរានចោលការចោលប្រកាន់របស់គណៈបកសង្គ្រោះជាតិដែលថាគោចបោរំលោភរដ្ឋធម្មនុញ្ញរដ្ឋសភានិងប្រសិទ្ធិកម្ពុជាប្រតិកម្មទៅនឹងការគម្រាមដាក់សម្ពាធពីអន្តរជាតិតេតតូវនឹងការរំលាយគណៈបកប្រឆាំងសមាជិកក្រុមប្រឹក្សាសង្កាត់ប៉ោយប៉ែតគណៈបកសង្គ្រោះជាតិរត់គេចខ្លួនបន្ទាប់ពីមានមនុស្សប្លែកមុខតាមដានពួកគាត់ដល់ផ្ទះជាបន្តបន្ទាប់ ជនជាតិដើមភាគតិចខេត្តព្រះវិហារអំពាវនាវឲ្យក្រសួងបរិស្ថានលុបបំបាត់រោងសិប្បកម្មកែច្នៃឈើនិងដេប៉ូទិញឈើដែលពួកគាត់ចាត់ទុកថាជាប្រភពនាំឲ្យវិនាសព្រៃឈើរួមនឹងព័ត៌មានមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដា បាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី មន្ត្រីជាន់ខ្ពស់នៃស្ថាប័នជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគោចបបានចានចោលការចោលប្រកាន់របស់គណៈបកសង្គ្រោះជាតិថាគោចបបានរំលោភរដ្ឋធម្មនុញ្ញនៅក្នុងការបែងចែកអាសនៈរដ្ឋសភារបស់គណៈបកប្រឆាំងទៅឲ្យគណៈបកមិនជាប់ឆ្នោតនិងគណៈបកកណ្ដាលគោចបអះអាងថាខ្លួនកំពុងគោរពតាមរដ្ឋធម្មនុញ្ញនិងបំពេញការងារតាមច្បាប់កំណត់បាទលោកយុនសមៀនរាយការណ៍ព័ត៌មាននេះ អគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសោរីដាអះអាងថាការបែងចែកអាសនៈគណៈបកសង្គ្រោះជាតិ 55 អាសនៈទៅឲ្យគណៈបកមិនជាប់ឆ្នោតកាលពីឆ្នាំ 2013 បានធ្វើឡើងដោយផ្អែកទៅតាមច្បាប់ លោកអះអាងថាគោចបជាស្ថាប័នអនុវត្តច្បាប់ដូច្នេះបើច្បាប់ចែងឲ្យអនុវត្តកម្រិតណា គោចបនិងអនុវត្តតាមគោចបស្ថាប័នឯកជនជាច្រើនបាទហើយស្ថាប័នរបស់ក្នុងក្របខ័ណ្ឌនៃការអនុវត្តស្របទៅតាមស្ថាប័នអាជ្ញាធរតាមច្បាប់ច្បាស់ណាស់ចឹងថាបានគោចបគណៈអនុវត្តច្បាប់ចឹងក្នុងការសម្រាប់ការអនុវត្តស្ថាប័នគោចបកំពុងដឹកនាំដោយសមាជិកគណៈបកប្រជាជនកម្ពុជា ក្រោយពេលអនុប្រធានគរជបនិងសមាជិកពីរនាក់មកពីគណៈបកប្រឆាំងបានលាលែងពីតំណែងមន្ត្រីគរជបបានឲ្យដឹងថាអាសនៈដែលទំនេរមានចំនួន 55 អាសនៈរបស់គណៈបកសង្គ្រោះជាតិត្រូវបានគរជបបែងចែកក្នុងជុំទី1បានចំនួន 44 អាសនៈទៅឲ្យគណៈបកចំនួន 3 អាសនៈនៅសល់11ទៀតគោចបនឹងបែងចែកនៅពេលក្រោយប៉ុន្តែមន្ត្រីគោចបអះអាងថាគណៈបកប្រជាជនកម្ពុជាដែលមាន 68 អាសនៈនៅពេលបច្ចុប្បន្ននេះនឹងអាចទទួលបានអាសនៈដែលជាជ័យភ័ណ្ឌនៃការរំលាយគណៈបកសង្គ្រោះជាតិខ្លះដែរ អ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ុងហៃយល់ថាការសម្រេចបែងចែកអាសនៈរបស់គរជបគឺធ្វើតាមច្បាប់មែនប៉ុន្តែការសម្រេចរបស់គរជបដូចនេះគឺជាការសម្រេចខ្វះសីលធម៌ព្រោះថាគរជបកំពុងយករបស់ដែលចោលប្លន់បានទៅដើរចែកឲ្យគណៈបកផ្សេង លោកបណ្ឌិតលើកឡើងទៀតថាការដែលជំរុញឲ្យគរជបធ្វើដូចនេះព្រោះក្រុមអ្នកច្បាប់របស់គណៈបកប្រជាជនកម្ពុជាជាអ្នកធ្វើច្បាប់តាមការនឹកឃើញស្រេចតែចិត្តហើយច្បាប់ទាំងនោះខុសទៅនឹងរដ្ឋធម្មនុញ្ញកម្ពុជា ក្រុមផ្លូវសារធរណាបំពេញដឹងខុសដឹងត្រូវអាចយករបស់ដែលមិនមែនជារបស់ខ្លួនឯងឲ្យយកទៅអាចថាកម្មបងនិយាយភាសាសាមញ្ញគឺលួចទៀតតែអត់ដឹងខ្យល់ទេយ៉ាងម៉េចបាទការធ្វើទុកបុកម្នេញគណៈបកប្រឆាំងមិនចេះចប់នេះពីព្រោះគណៈបកកណ្ដាលអំណាចកំពុងបារម្ភពីលទ្ធផលបោះឆ្នោតឆ្នាំ2013ខាងមុខ សារសម្ងាត់របស់លោកហ៊ុនសែននាយករដ្ឋមន្ត្រីកាន់អំណាចជាង30ឆ្នាំដែលត្រូវបានគេទម្លាយតាមបណ្ដាញសង្គមបង្ហាញថាលោកហ៊ុនសែនខ្លាចចាញ់ឆ្នោតគណៈបកសង្គ្រោះជាតិទើបរៀបចំគម្រោងរំលាយគណៈបកប្រឆាំងខ្ញុំយុនសមៀនអាស៊ីសេរីទៅរដ្ឋធានី Washington បានលោកនាងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington រដ្ឋសភានិងព្រឹទ្ធសភាកម្ពុជាបានប្រតិកម្មទៅនឹងសេចក្តីថ្លែងការណ៍នានារបស់សហគមន៍អន្តរជាតិជាពិសេសព្រឹទ្ធសភាសហរដ្ឋអាមេរិកសេចក្តីថ្លែងការណ៍រួមរបស់ស្ថាប័នទាំងពីរចេញផ្សាយកាលពីថ្ងៃសុក្រទី21បុណ្យវិច្ឆិកាបានចាត់ទុកការឈឺឆ្អែលពីសមាជិកសភាអន្តរជាតិជាពិសេសព្រឹទ្ធសភាអាមេរិកចំពោះស្ថានភាពនយោបាយដ៏អាក្រក់នៅកម្ពុជានាពេលនេះថាជាការជ្រៀតជ្រែកដល់កិច្ចការផ្ទៃក្នុងកម្ពុជា
ការពិភាក្សាថ្មីៗនេះសមាជិកប្រសិទ្ធិអាមេរិកបញ្ជាក់សារជាថ្មីទៀតថាមន្ត្រីរដ្ឋាភិបាលកម្ពុជានឹងរងទណ្ឌកម្មពីអាមេរិកដោយសារតែមិនដោះលែងលោកកឹមសុខាត្រឹមថ្ងៃពុធទី9ខែវិច្ឆិកាដែលជាថ្ងៃដាក់អសានវិទ្យសមាជិកប្រសិទ្ធិអាមេរិក ដ៏មានឥទ្ធិពលនិងធ្លាប់ចូលឈ្មោះជាបេក្ខជនប្រធានាធិបតីបានបញ្ជាក់ចំហរជាថ្មីថាលោកនឹងធ្វើតាមការសន្យាក្នុងការដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនក្រោយពីអសានវិទ្យាទាមទារឲ្យដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានៅក្នុងសេចក្តីថ្លែងការណ៍តបទៅនឹងរដ្ឋាភិបាលកម្ពុជាការពីថ្ងៃទី8ខែវិច្ឆិកាសមាជិកប្រសិទ្ធិមកពីគណៈបក្សសាធារណរដ្ឋលោកថិតគ្រូស បានអះអាងថាលោកនឹងចាប់ផ្ដើមពិភាក្សាគ្នាជាមួយនឹងសមាជិកសភាអាមេរិកដើម្បីចាត់វិធានការដំបូងមួយសិនដោយផ្ដើមពីការដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលកម្ពុជាជាក់លាក់មួយចំនួនដែលពាក់ព័ន្ធទៅនឹងការធ្វើទុកបុកម្នេញគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទណ្ឌកម្មលើកដំបូងនេះគឺការហាមប្រាមមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនទាំងអស់មិនឲ្យធ្វើដំណើរឆ្លងកាត់មកទឹកដីសហរ
ตามลักษณ์เจ้าเล่ห์มวยจำนวนตามการเตรียมเตียนุโดยจะเตยดอนเลยลูกกรรมสาขาเตยอาณาญาติอายประฟอร์มสับสายไอเกเรตบาลการยาไลระบบส่วนหลังวิ่งหนึ่งเตยอายองการสังคมสิบวิจิตรองตราจิตไอเกเรตบาลดำนาการหลังวิ่งโดยปรกระไดบินเตนุสารอดอเมริกหนึ่งประเทศสัมปองอเมริกหนึ่งมันอายกับตัวสกอร์ในเพียบซอจับในการบอชนาทในชนามปีปอนด์ดาวประบายคำมงในบ้านเลย ศึกในทางการบอลลูกเทิดกรุ๊ปคือจิการชายตอบคลางคลางแต่การรถทาพิบาลลูกหงส์แสนได้ลูกจองบัญชีอัมพีจมโฮเจเลได้จะสามุยอารถทาพิบาลลูกหงส์แสนบัญชบการทวดตุกบุกในกระดาษปะปะช้างองการสังคมสีเวอร์หนึ่งประปอมสอบไซไอกริดได้สดใจจิตตัวองสำคัญได้บรรไอควาบานในขนมดำนาคาประชิดทับไตได้ประเทศกัมพูชีเตอร์บานกรุ๊ปตามกิจกรมเปลี่ยนซ้อนเตเพียบติกรงปารีบาดลูดิกญาจิตติมตรัยกระดาษปะประชิดจนกัมพูชีในไทยซาอุ บาดลูดิกญาจิตติมตรัยกระดาษปะประชิดจนกัมพูชีในไทยซาอุนิบานตะเกาตัวกระดาษปะสังกูชิดดาวเจ้าทากรมปวงปราประศึกได้สกปรกบอประชิดปรอทเวจีจำนับขมังนโยบาย ปะการนายบานประกำเตือนสกเรทลายการบอกคณะปะประชังเจงกาปิทางตีมาเผยบุญประชากรรมสมัยแต่บานเก่าตัวคณะปะการนายทาบานทูจับดำใบรับโอยกอาสนะสัพพีระบอกลุ้นแต่งรุมโลกรัฐธรรมนูญหนึ่งตัวปีโกกาและที่ประชิดทปไตยสกเรทลายการบอกคณะปะประชิดจนกัมพูชีได้กำปองดักนวมรถทาพิบาลไอกระปะบานเสถาคณะปะสังกูชีกำปองแต่บอมพลานประชิดทปไตยหนึ่งนิติรัฐในกัมพูชีตามระยะการเกี่ยง โกสมเลงบอร์ดเดอเอาดักตอนกรรมเศรษฐกิจมกเลยรถทาพิบาลกัมพูชีก็ปนแต่คณะปะสังกูชิตอาอังตุยจะเวงทาคลุ้นกำปองแต่โรงครัวดอยซากาทั่วปาปีสำนักคณะปะการอำนาจคณะปะสังกูชิตนาเอาคณะปะการอำนาจหนึ่งสถาบันแปะป้อนเอาชบทั่วตุกบกบันเลงคณะปะประชังดอยดอเลยลูกกรรมสาขาเนี่ยตัวมันเนี่ยสาขาสกรรมจุนได้ทลีเนี่ยซาปอร์มินจะดามก็เอากัมพูชีตัวโรงในตอนกรรมทัดในไอเกาปีสหกุมออนตราจิต โลนเนียนจิตติเมตรัยยื่นเขียมโซมาชิสไรจำพวกปัญหาปัจจัยกิเตดาลบรรดาลอยเมียนการะอาอุลในการสายแต่งตาม Facebook นั่งตามเกฮะตมปออาซิสไรเนเปิลทำไมนี่ยื่นเขียมกำปองตายปีนัดเมลปัญหาในหายดับไม่รีบจำการสายอ่อยบานละอประสาหลังวิ่งขนมเปิลลำนาลคลีนิโลนเนียงอาชีจิมตามดานการสนับนั่งตุสนากามิทิปสายระบายยื่นเขียมตาม YouTube ดาร์มีนอาศัยฐานดับเบิลยูดอทยูทูบดอทคอมสลักอาร์เอฟเอ็กซ์มายวิดีโอบาทโซมออกกุนบาทลูดิกยาประยมนาสาปิติมตรัยลูดิเนียงกับปงตามมาสรับกรรมทิพย์สายระบบวัตถุอสิสัยสายเจงปิรอตินีโฟสุนตน สมาชิกกรมประชาสังกัดปล่อยปลากระนาปะสังกูชิตในกรงปล่อยปลาแขกบันทีบินเจจำนวนประมาณนี้บานรถกิจคลุนแต่ดอกฟีมินสวัสดิเพื่อเรียงเรียงคลุนบรรทออปีเมียนมนุษย์ไพร์มกตามดานปุกวัดดอกเตี้ยเจ็บบรรทออปสมาชิกกรมประชาสังกัดปล่อยปลากระนาปะสังกูชิตลูกชามสะพอนเอาดังในไทยตีมาไพร์ปรามปุจิกาธามูลเฮดได้ปุกวัดรถกิจคลุนนุก็ปลุกเหมือนจองประโชมกจมวยเนื้ออาญาโทกระนาปะการอำนาจในกรงปล่อยปลาแต่พี่ยิมดาโอเตียงเอากรมประชาคุมสังกัดกระนาปะสังกูชิตเอาโจ
Thế tao sao chết chứ? Bạn là đường, cô chương ở đây nó phía, nhưng mà đây nó phía đây rồi, tao phía chứ. Thì phụ phụ nhóm phụ bóng phụ gặp tạp, anh đừng kịp tự sợ phía. Áp đăng để cái xa nơi tao về dưỡng á, đòi thư dương ở đây tao kê cái tàu bình nhỏ. Dương ở xưa là chắc nước phê phê, dương ở xưa. Cô hỏi nhóm áp đăng thân con anh chứ, nhưng mà thư nhỏ nó phía. ลูกสะพอนบานบนทางติธามนุษย์ไพลมุกดาตามปุกวดเพจจานสิบเปียจีไอสันทานสีเวอร์ไฮพัดูคเนียปีบเนตเตอร์เนตจีบรรดาบรรดาบรรดาฮอดมาตัวหนึ่งปีนี้ในตายบรรดาตามปุกวดดอกเพียสกรรมจุนกระดาปะสังกูเชิดในสังกัดปล่อยแปดหนึ่งบรรดาชุบโชว์ในลาวตีสมาชิกกรมซากระดาปะประชังในขาดบนตีมินเจย์ได้โจโจจิมวยในกระดาปะประชิกจุนกัมพูชีมาตัวหนึ่งปีนี้เมียนจุนมุดออกไปเนี่ยในขนมจำนำสมาชิกกรมซาสรบเชียงปีรอยเนี่ย รีไอสมาชิกกรมซาได้รถติดล้วนประมาณมาภายเนี่ยดอยมูจำนวนบานตรูนื้อแต่สัตว์เนื้อหนึ่งมูจำนวนเตี้ยบานติดล้วนเตยประเทศไทยบาดโลนนิ่งกิติเมตรัยโลนนิ่งกำปองสนามการมีทิพย์สายระบบวิชูอาศิสไรส์สายจิงปีรัตเทนีวอชิงตันบาดองค์การมันมารับทำปีบาลภายในอเมริกาปาริธานเป็นเจ้าท้าบอดละเมอไปเชิญเอาตายบรรทออการเมืองลางอย่างเป็นบรรทุกนอตามจูบนมกระวานกันดาจับปีขาดโปซัดกำปองสปื้อหนึ่งขาดกักกง โลนนี้หนึ่งบานทราบสกฤติกาอัมพีเรื่องนี้นักกรอยกาสายปรมีนเนเปิลบันเต็กเจียนนี่บาดจุนจิตดาวเพจเต็กหนึ่งองค์การสังคมสิเวอร์ขาดแปรวิเฮียบาดอัมพิวในออยกระทรวงปาริธานลุบบอมบาดอรงสปกรรมกายชนายเชื้อนั่งเดโปติงเชื้อได้ปุกวัดจัดตกทาเชียประพบในวินิสกรรมไปเชื้อทุนทงโอ องค์การบรรลุขมาหนึ่งปัจจัยสหกรมไปแปรรกาบานเจ้าท่ากรมหุ่นสมเอื้อนสุวรรณถ้าบานประโมติงเชื้อเข้าฉบับเนื้อแดนจำลองสัตว์ไปแปรรกาจะอยู่ชนะมหาวิทยาลัยกรมรูปเพียบประโมติงเชื้อปีได้สามปีเซติกได้เมียนลิขิตอนุญาตปีรถทาพิบาลบาลุเฮงสกอร์ริกาปัวร์มินี องค์การบรรลุขมาหนึ่งสหกรมการปีไปเชอประกาศปลุยบารมคลังปีบอดละเมิดดักจุนเชอหนึ่งการลุยกับเชอทมทมน้องไปประกาศยางกับกระเกรงดังใบยกตะลุ่ยชมวยหนึ่งกรมหุ่นดาวตัวสุดประโมทเชอปีใดสามปีเซติกนกหายพระวิเฮียผู้เกี่ยงอ่างท่าประตูใบจีไปประกาศเตาบานกระทรวงเจ้าบัญชีตัวสกอตเจ็ดแดนจำรองสักได้ใต้เจ้าลนากับเชอโคชบับเนาแต่การเมียนทนข้อหน่อย การปิดงานตีมาภายปีคายวิจการดำนางองค์การเป็นโลกไม้โลกไร้บนทิ้งบ้านทลายในจมพัวหมกรอดบรรทัยกระทรวงปาริธานโลกสายสมัลไอพินเนตเมอร์ปีเพียบมันเพราะกระไดในอาชีพกรรมเชื้อระบอบกรมหุ่นสมเอื้อนสวรรค์ได้เมียนอัญญาบันประมูลเต็งเชื้อปีกรมหุ่นสามเตียนเศรษฐกิจเลือบใจได้จีงบุญปอนหิตาทัดขนองสกชายหนึ่งสกใจแสนก็เป็นตายกรมหุ่นนิบานแต่ตัวเต็งเชื้อปีดับบอลไปประกาศหนึ่งไปในดับบอลเซิงเจี๊ยบจีจารันค่ายหมกหาย โลกเป็นจะทาเชิดดากรมหนประมูลแต่นุ้ยเชิดดาเกดักหมอกสต็อกตกนสรกใจสานดำใบบ่มลายจีเชิดสรับบับรวยดักเจ้งตะกราวบรรทายองค์การเป็นโลกมาโลกรายบนที่ในดังท้ารอดบรรทายกระทรวงปาริธานบานสัญญาทาหนึ่งจบปีนัดปัญหานี้บารอกเคยเพียบมันพรอกันได้ในอาชีพกรรมเชิดเอาดับบอลนุ่งนั่งอนุวัตตามฉบับ ได้เป็นได้ละเมียนอัญญาบันเมียนเอกับโมจิงเชื้อปีไอซัมตุสุดเป็นเพชรชมเจตายเป็นใจเบื่อได้ช่วยได้โปรโมทเป็นพิจารณ์คือโปรโมทเป็นปีเปรย์เป็นอาการหนึ่งไปขับส่งบอลทับปีตอนเชียร์มาสุภาษิตมันเป็นหนังนะกรมหุ่นสมเอื้อนสวรรค์ตัวสุดโปรโมทเป็นเชื้อปีกรมหุ่นสามเตียนเศรษฐกิจเลือกใจได้เชียงบุญปอนหิตาทัดขนมสกชาบหนึ่งสกใจสายขาดประวิเฮียตั้งปีชนามปีปอนดับพรำดาเมียนมันไตรรัตบาลไปเชื้อสหการศึกษาปีใจได้อาจโปรโมทพอล บรรดาสกามาพีดนำไปสหกรมนครโปสรกบายเมียนเจนึงเชียบรรดาการปีไปประกาศโลกสดสวรรค์เมื่อเคยทารงจะสปกรรมกายชนายเชอริดดบซัดนำดับบอลจมเป็นไปประกาศนึงนำดับบอลไพลังโลกเป็นจะทารงสปกรรมกายชนายเชอนึงเดโปเชอเชียประพบบ่มพลายไปเชอเชียประป้อนได้เกกายชนายเชอสร้างเอาจะจีเครื่องถึงหาเริ่มรุ่ยลุ่ยตะขนมตีบซาขนมสกนังกราวสรกไอ้หน้ากันนั้นที่จังบันลุยจังตื้อ เกี่ยวกับการเชื่อให้ที่ลอยเนี่ยแปลงใจชนะให้กันแปลงใจชนะนั้นที่ลอยต่อยนับเซิงเตียนจังเวียเกี่ยวกับพบในการบัตรฟังไปเชื่อจนจะตามเพียรใจรู้ในจอบดับบอลไพลังขาดสตังไตรโลกทันวอนปมเมียนจำเนื้อทากระทรวงปาริธานเมียนสมัติเพียบตบสกัดบอลละเมอไปเชื่อไอเมียนประสิทธิเพียบเต้รู้มันไตรทะกรามระบอบกระทรวงนี้นั่งสมัติเกิดแปะป้อนเชี่ยมันไตรเข้าโคตรเพียรจันตัวบานพอประหยัดปีบอลละเมอ โลกมันจะทาประตูใบจีไพรพระกาหนึ่งไพรลองบานจงมันจีเจดานจำรองสักได้ใต้กระทรวงปาริธานคือเมียนสมัติเพียบโลกมันบานบอลละเมอไพรเชิญเต้ให้บอลละเมอเนาแต่การล้างทวนข้อระดับ
ឥឡូវសុំជំនុំពួរថាបើចង់ការពារព្រៃឈើបានហើយសុំសម្រាប់នាយកថាប្ដូរមន្ត្រីរបស់សម្រាប់នាយកហ្នឹងឲ្យក្មេងៗចាត់ចោលដែរលោកនាយកខំលើកតម្កើងឲ្យពលរដ្ឋរបស់បានហើយបើឲ្យអ្នកចាស់ចាស់វាគ្មានទៅរួចទេគ្រូក្បាលកន្លះអើយបើថាឲ្យមន្ត្រីចាស់ចាស់ហ្នឹងចាប់អើយបើថាទុកពលរដ្ឋឲ្យនៅបំផ្លាញទៅខំជឺបើថាឲ្យពលរដ្ឋទុកស្កាត់វាគ្មានពេលទេ បើមានហ៊ានចែងទីមិនសិនទេមិនហ៊ានចែងទីអីទូកឡានហ្នឹងបានអីការពារបានលោកថានវ៉ាន់បន្ថែមថាប្រសិនបើក្រសួងនិងរដ្ឋាភិបាលមានដំណងកាត់បន្ថយបទល្មើសព្រៃឈើត្រូវផ្លាស់ប្តូររដ្ឋមន្ត្រីចាស់ចាស់ចេញហើយដាក់ជំនួសវិញដោយរដ្ឋមន្ត្រីយុវវ័យជំនាន់ក្រោយទើបអាចជំរុញធនធានធម្មជាតិវិញបានខ្លះព្រោះមន្ត្រីចាស់ចាស់របស់ក្រសួងបរិស្ថាននិងមន្ត្រីរដ្ឋាភិបាលព្រៃឈើមានឆន្ទៈទប់ស្កាត់បទល្មើសព្រៃ
ងច្បាប់វាលេលើដោយសារតែផលប្រយោជន៍យើងខ្ពស់ពេកអញ្ចឹងតែខ្ញុំមិនជឿទេលោកក្រសួងបរិស្ថានបាក់អីវាគិតលើបរិស្ថានទេប៉ុន្តែការពិតវាមិនមានអីទៅតាមលើទេវាមានតែបរិស្ថានក្រោមទេខ្ញុំមិនជឿតាមគិតទៅពួកអស់ខ្ញុំខំហើយខំការពារព្រៃឈើមិនសឹងបែកតែព្រៃឈើទេស្រុកមានសង្គ្រាមក៏ទីនេះគ្រប់ចំនួនក៏អាចជាបានភាកទឹកនេះដែរតែបានលទ្ធផលមកដូចជាព្រៃឈើដែរត្បូងឯងមិនដែលបានឃើញលុយមកកាក់មកសើនជូនវាទេឃើញតែបាត់ស្ងាត់រហូតមិនតែប៉ុណ្ណោះទៀតហើយថាទៅបាត់យ៉ាងម៉េចបើអ្នកដែលកាន់ច្បាប់កាត់ព្រៃឈើនោះវាឡើងជាមន្ត្រីធំប្រពន្ធម៉េចបាត់ហើយនោះណានឹងទុកស្កាត់បាត់ទោះជាយ៉ាងណាគេមិនប្រកាសថាសំណុំពររបស់លោកថាន់វ៉ុនដែលចង់ឲ្យមានការផ្លាស់ប្ដូររដ្ឋមន្ត្រីចាស់ចេញហើយដាក់ជំនួសដោយរដ្ឋមន្ត្រីវ័យក្មេងនោះពិតជាមានប្រសិទ្ធភាពការពារប្រៃឈើបាននោះទេពីព្រោះរដ្ឋមន្ត្រីក្រសួងបរិស្ថានបច្ចុប្បន្នលោកសាយសំអាលគឺជារដ្ឋមន្ត្រីយុវវ័យពលគឺវ័យក្មេងជាងគេក្នុងចំណោមរដ្ឋមន្ត្រីទាំងអស់នៅពេលលោកសាយសំអាលឡើងកាន់តំណែងដំបូងពលរដ្ឋនិងសហគមន៍ការពារប្រៃឈើសង្កឹមថាលោកនឹងប្រើប្រាស់ចំណេះដឹងសមត្ថភាពនិងតួនាទីរបស់លោកជារដ្ឋមន្ត្រីបរិស្ថានដើម្បីទប់ស្កាត់និងកម្ចាត់បទល្មើសព្រៃឈើឲ្យថយចុះប៉ុន្តែតាំងពីលោកឡើងកាន់តំណែងធនធានព្រៃឈើកាន់តែត្រូវបានការរំលោភធ្ងន់ធ្ងរឡើងជាពិសេសដឹកចេញទៅប្រទេសវៀតណាមថ្មីៗនេះម្ដងទៀតហើយលោកនាយករដ្ឋមន្ត្រីសែនបានជំរុញឲ្យមន្ត្រីថ្នាក់ក្រោមជាតិត្រូវពង្រឹងការអនុវត្តច្បាប់ព្រៃឈើនិងលុបបំបាត់បទល្មើសព្រៃឈើគ្រប់ប្រភេទក្នុងបំណងរក្សាសម្លេងឆ្នោតរបស់គណៈបកកាន់អំណាចបន្ទាប់ពីរដ្ឋាភិបាលបានរំលាយគណៈបកសង្គ្រោះជាតិដោយជោគជ័យចំណាយប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងធ្លាប់បានស្នើទៅក្រសួងបរិស្ថានឲ្យបិទរោងចក្រអាឈើនិងដេប៉ូឈើទូទាំងប្រទេសក្នុងបំណងបិទផ្សារប្រមូលទិញឈើគឺជាផ្នែកមួយបិទច្រកសេដ្ឋកិច្ចរបស់អ្នកកាប់ឈើនិងអ្នករកស៊ីឈើលោកថាក្រសួងបរិស្ថានបានចេញលិខិតបិទសកម្មនៅតំបន់មួយចំនួនកាលពីឆ្នាំ2016ក៏ប៉ុន្តែវិធានការនេះដោយភ្លើងចម្បាំងគឺពុំមានប្រសិទ្ធភាពនោះទេពីព្រោះគ្មានបង្កើនយន្តការតាមដានហើយនៅពេលមានជនអជនរកកើតឡើងគឺចាប់ផ្ដើមតម្លៃប្រមូលលុយតែម្ដងគឺថាមួយគោយន្ត100,000មួយគោយន្ត100,000 100,000អញ្ចឹងជាផ្លូវការតែម្ដងតែមានការចូលដឹកអញ្ចឹងចាប់យកលុយចាប់យកលុយអញ្ចឹងទៅតែគុំគាត់មានការប្រួយបារម្ភអំពីនៅពេលគាត់ល្បាតជាមួយយើងគឺបានតែបើសិនជាយើងល្បាតទៅស្ងាត់អត់មានការចូលរួមពីខាងអជនរកហ្នឹងគឺគេចាត់ទុកថាអត់ទទួលស្គាល់ការល្បាតហើយលោកអ៊ូចលេងសង្កត់ធ្ងន់ថាការអនុវត្តច្បាប់ព្រៃឈើរបស់ស្ថាប័នពាក់ព័ន្ធនៅតែធូររលុងនៅឡើយហើយមន្ត្រីរដ្ឋាភិបាលនៅតែទទួលផលប្រយោជន៍ពីឈ្មោះឈើដដែលឬឯសិប្បកម្មកាយឆ្នៃឈើនិងដេប៉ូឈើនៅតែដំណើរការអាជីវកម្មខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនាងកញ្ញាជាទីមេត្រីសមាជិកខេត្តកំពតកំពុងស្រាវជ្រាវរកឃាតករជុំវិញករណីសម្លាប់កាត់ក្បាលបរិសុទ្ធវ័យចំណាស់ម្នាក់ដែលអ្នកភូមិចោទថាចេះអំពើអាបធ្មប់ធ្វើឲ្យអ្នកភូមិធ្លាក់ខ្លួនឈឺជាបន្តបន្ទាប់ករណីសម្លាប់កាត់ក្បាលដោយចោទថាជាអំពើអាបធ្មប់នេះបានកើតឡើងកាលពីយប់ថ្ងៃទី19ឈានចូលដល់ថ្ងៃទី20ខែវិច្ឆិកាបាទលោកហេងសកលមានសេចក្តីរាយការណ៍ដាច់ឡែកមួយទៀតជុំវិញរឿងនេះមេប៉ុស្តិ៍រដ្ឋបាលឃុំតាកែវលោកកៅករីឲ្យអាស៊ីស្រីដឹងថាករណីនេះកំពុងស្ថិតក្នុងការស្រាវជ្រាវរបស់អធិការស្រុកឈូកនិងស្នងការខេត្តកំពតលោកមេប៉ុស្តិ៍បន្តថាគិតត្រឹមថ្ងៃទី25ខែវិច្ឆិកាសមត្ថកិច្ចនៅមិនទាន់រកឃើញក្បាលរបស់ជនរងគ្រោះនៅឡើយស្រាវជ្រាវដល់ផ្នែកស្នងការរងទទួលព្រមព័ន្ធនៅស្រុកនោះស្រាវជ្រាវមិនទាន់ដឹងថាម៉េចទៅស្រាវជ្រាវស្រុកមកដល់ឡើងដល់ហេតុនោះពីអាណាចក្រសន្តិខានថាម៉េចបងខ្ញុំមិនបលិបោកកណ្ដការពីកន្លែងកើតហេតុដាក់លើពីអ្នកមកស្រាវជ្រាវខ្ញុំមិនសន្តិខានថាម៉េចមិនទាន់ថាម៉េចបងជាប្រជាជនក៏និយាយតមកលឿននិយាយតនេះអញ្ចឹងយើងមិនទាន់ថាពេលទៅអាប់មុខទៅមិនទៅធ្វើភាពនោះដែរហ្នឹងកាលពីយប់ថ្ងៃទី19ឈានចូលថ្ងៃទី20ខែវិច្ឆិកាពលរដ្ឋបានប្រទះ
ើញសាកសពបុរសម្នាក់ឈ្មោះអយសុកអាយុ62ឆ្នាំដេកស្លាប់ដាច់ក្បាលនៅក្នុងភូមិដំណាក់ត្រយឹងឃុំតាកែនស្រុកឈូកខេត្តកំពតអ្នកភូមិនិងសាច់ញាតិបានយកសាកសពទៅបូជាដោយលែកក្បាលរបស់សពដែលឃាតករបានកាត់មិនត្រូវបានអ្នកភូមិប្រទះឃើញនោះទេមេប៉ុស្តិ៍ឃុំតាកែនអះអាងថាកន្លងមកមានពាក្យចចាមរាមរបស់ពលរដ្ឋនិងអ្នកភូមិត្រពាំងត្រយឹងចោទបុរសរងគ្រោះដែលត្រូវគេកាប់ដាច់ក្បាលសម្លាប់ថាចេះអំពើអាបធ្មប់ពិតប្រាកដមែនប៉ុន្តែទោះជាយ៉ាងណាប៉ូលីសនៅមូលដ្ឋានមិនទាន់ហ៊ានសន្និដ្ឋានជាជំហានដំបូងថាយ៉ាងណានោះទេលោកគ្រាន់តែអះអាងថាលោកមានសមត្ថភាពត្រឹមតែយាមកាមនៅកន្លែងកាត់ហេតុប៉ុណ្ណោះមន្ត្រីអង្គការនៃសមាគមសិទ្ធិមនុស្សអាត6ប្រចាំខេត្តកំពតលោកហេងភរៈមានប្រសាសន៍ថាតាមការចុះអង្កេតករណីនេះជនរងគ្រោះឈ្មោះអយសុកតើគេសម្លាប់ដោយកាត់ក្បាលរងការរើសអើងពីអ្នកភូមិត្រពាំងត្រយឹងជាច្រើនឆ្នាំមកហើយលោកហេងភរៈបន្តថាជនរងគ្រោះគឺជាមនុស្សដែលរស់នៅស្រែតែម្នាក់ឯងឆ្ងាយពីភូមិពីព្រោះអ្នកភូមិមិនហ៊ានរាប់រកជនរងគ្រោះទេដោយសារពួកគេខ្លាចជនរងគ្រោះធ្វើអំពើអាបធ្មប់ដាក់ពួកគេលោកបន្តថាប្រពន្ធជនរងគ្រោះអះអាងថានៅយប់ថ្ងៃដែលជនរងគ្រោះត្រូវបានគេកាប់សម្លាប់មានភ្លៀងធ្លាក់ខ្លាំងដូច្នេះហើយទើបធ្វើឲ្យពិបាកក្នុងការស្រាវជ្រាវរកដានឈាមឬស្នាមផ្លូវដែលឃាតករកាប់យកក្បាលជនរងគ្រោះទៅណាចំណាយអាជ្ញាធរភូមិត្រពាំងត្រយឹងបានប្រាប់មន្ត្រីអង្គការសមាគមអាត់ហុកខេត្តកំពតថាជនរងគ្រោះធ្លាប់អះអាងថាគាត់ពិតជាចេះអំពើអាបធ្មប់នេះមែនប៉ុន្តែគាត់បានធ្វើកិច្ចសន្យាជាមួយអ្នកភូមិថាលែងធ្វើឲ្យនរណាម្នាក់នៅក្នុងភូមិឈឺទៀតហើយលោកហេងភិរៈបន្តថាកាលពីប្រមាណឆ្នាំមុនកូនប្រុសរបស់លោកអយសុកបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍លោកបន្តថាប្រពន្ធរបស់លោកអយសុកបានហាមមិនឲ្យលោកអយសុកទៅចូលរួមពិធីបុណ្យសពកូនប្រុសដោយសារខ្លាចអ្នកភូមិរើសអើងកន្លងមកគឺមានប្រវត្តិមួយដែរគឺពាក់ព័ន្ធជាមួយនឹងវិជាបរដ្ឋបានដឹងគាត់ថាធ្វើអាបមុខអីចឹងគឺមានមីគុំគាត់ហៅមកធ្វើការសម្របសម្រួលដោះស្រាយហើយអ្វីដែលអនុគុំគាត់និយាយនោះគាត់ថាគាត់នឹងទទួលសារភាពថាចេះអាបៀនចេះមន្តគមអីចឹងហើយគាត់ថាគាត់ឈប់ទៅគេឈប់ទៅឯងអីចឹងគាត់មានប្រតិដាយលើកំណត់ហេតុសាស័យកំណត់ហេតុកិច្ចសន្យាថាឈប់ធ្វើអីចឹងណាមានតែកន្លែងហ្នឹងសម្រាប់សម្រួលកាណីដែរមិនបានថាការសម្រាប់ជាមួយហ្នឹងវាមិនបានបញ្ចប់នៅគំនុំកងគួនពីសំណាក់ប្រជាពលរដ្ឋទេតែរហូតដល់គាត់បាត់បង់ជីវិតករណីអ្នកភូមិចោតមនុស្សក្នុងភូមិថាចេះអំពើអាបធ្មប់ដែលនាំឲ្យអ្នកភូមិជឿបន្តគ្នាមិនមែនតែកើតឡើងនៅក្នុងខេត្តកំពតនោះទេករណីនេះបានកើតឡើងស្ទើរគ្រប់ខេត្តនិងតំបន់ដាច់ស្រយាលនៅប្រទេសកម្ពុជានិងជាពិសេសកើតឡើងចំពោះជនរងគ្រោះចាស់ជរាឬអ្នកធ្វើខ្ទមស្នាក់នៅតាមស្រែចម្ការកាលពីថ្ងៃទី19ខែមេសាឆ្នាំ2015នៅឯខេត្តរតនគិរីជនសង្ស័យ4នាក់បានលបកាប់សម្លាប់តាយាយប្តីប្រពន្ធ2នាក់នៅវេលាម៉ោង11យប់ដល់កំពង់ដេកនៅក្នុងខ្ទមចាំចំការស្ថិតក្នុងភូមិ3ឃុំត្រពាំងក្រហមស្រុកកូនមុំក្រោយពេលដែលសមត្ថកិច្ចចាប់ខ្លួនជនសង្ស័យទាំង4នាក់ដែលបានលបកាប់តាយាយចាំចំការបានសារភាពប្រាប់នគរបាលថាពួកគេមានគំនុំជាង1ឆ្នាំមកហើយដោយសារតាយាយរងគ្រោះចេះអំពើអាបធ្មប់ធ្វើឲ្យក្រុមគ្រួសារនិងកូនចៅរបស់ពួកគេមានជំងឺដង្កាត់មន្ត្រីអង្គការនៃសមាគមសិទ្ធិមនុស្សអាត6ខេត្តកំពតលោកហេងភរៈសម្ដែងការសោកស្ដាយចំពោះការចាប់ប្រកាន់អំពើចេះមន្តអាគមឬអាបធ្មប់នេះលោកស្នើឲ្យវិជាបរដ្ឋដែលមានជំងឺទៅពិនិត្យព្យាបាលនៅមន្ទីរពេទ្យឲ្យបានច្បាស់លាស់ដើម្បីបញ្ជាក់ពីប្រភេទជំងឺហើយជៀសវាងការចាប់ប្រកាន់អ្នកភូមិណាម្នាក់ថាធ្វើឲ្យមនុស្សក្នុងភូមិឈឺជាបន្តបន្ទាប់ព្រះរាជគុណផាន់បូរីគង់នៅវត្តមនីរតនារាមហៅវត្តឋាននៅរាជធានីភ្នំពេញមានព្រះថេរៈដែលកាថាក្នុងព្រះពុទ្ធសាសនាមិនមានមន្តអាគមអាបធ្មប់ដែលធ្វើឲ្យមនុស្សឈឺថ្កាត់នោះទេព្រះអង្គអះអាងថាការយល់ថាមានអំពើអាបធ្មប់ជាការយល់ខុសនិងបណ្ដាលឲ្យអន្តរាយដល់អ្នកដទៃពីដើមគឺយើងជឿមែនពីដើមចាស់បុរាណប៉ុន្តែបើយើងក្រឡេកមើលខាងពុទ្ធសាសនាវិញគឺយើងអត់មានទេបញ្ហាអស់ហ្នឹងគឺសំខាន់គឺមនុស្សគេមិនមែនមកពីអាភូមិអមអាមិនធ្វើឲ្យគេងាប់ឈួតទេចឹងអត់ទេអាហ្នឹងសឹកតែអំពើខុសក្នុងពុទ្ធសាសនាហើយតែការចោទប្រកាន់ហ្នឹងគឺខុសមួយតែពេលយើងចោទប្រកាន់គាត់យើងខុសមួយអាការគាត់អត់ដឹងអីផងឧទាហរណ៍ថាគាត់ខុសសតិអីចឹងយើងនិយាយប្រមាថតែពាក្យខ្មែរយើងណាជួនកាលគាត់មិនសូវគ្រប់អីចឹងខុសសតិដើរវាយគេវាយឯងចឹងហើយយើងចោទគេទៀតថាមិនឈួតដែលឯណាអាប់ធ្មប់អីចឹងគេចូលអីចឹងមកធ្វើបាបអីចឹងណាអត់សូវតែខុសហើយអត់ត្រូវទេពុទ្ធសាសនាយើងណាគេដល់ជឿតែជំនឿអីប្រាប់ថាយើងមិនគួរជឿអាហ្នឹងយើងជឿអត់ហេតុផលព្រះរាជគុណផានបូរីសម្ដែងថាការចោទមនុស្សណាម្នាក់ចេះអំពើអាបធ្មប់បណ្ដាលឲ្យមានបាបធ្ងន់ធ្ងរណាស់នៅក្នុងព្រះពុទ្ធសាសនាខ្ញុំហេងសកលអាស៊ីសេរី Washington បាត់កងកម្លាំងយោធាមុខខៀវរបស់អង្គការសហប្រជាជាតិប្រចាំនៅតំបន់បេសកកម្មក្នុងសាធារណរដ្ឋម៉ាលីបានរងការវាយប្រហារពីសំណាក់ក្រុមឧទ្ទាមបណ្ដាលឲ្យកងកម្លាំងមុខខៀវកម្ពុជាម្នាក់រងរបួស
អគ្គនាយកនៃមជ្ឈមណ្ឌលកងកម្លាំងរដ្ឋសាសន្តិភាពបោះសម្អាតមីននិងក្របបន្ទាន់ផ្ទុះនាយឧត្តមសេនីយ៍សែមសវណ្ណីឲ្យអ្នកកសែតដឹងនៅថ្ងៃទី23ខែវិច្ឆិកាថាការពីប្រហារនេះក៏បានបណ្ដាលឲ្យកងកម្លាំងយោធាមុខឃាវប្រទេសផ្សេងចំនួន2នាក់ស្លាប់នៅនឹងកន្លែងហើយ15រូបផ្សេងទៀតបានរងរបួសលោកថាហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2017វេលាម៉ោង6ព្រឹកនៅក្នុងស្រុកម៉ាលី បាទមន្ត្រីជាន់ខ្ពស់កម្ពុជាបានបញ្ជាក់ឲ្យដឹងទៀតថាយោធាមុខខៀវកម្ពុជាដែលរងរបួសដោយការវាយប្រហារពីឧទ្ទិមនៅស្រុកម៉ាលីមានឈ្មោះឧត្តមសេនីយ៍ឯកសំរិទ្ធីអនុសេនីយ៍ឯករូបនេះរងរបួសដោយអំបែងក្របតូចៗនៅដៃនិងជើងអនុសេនីយ៍ឯកមុំរិទ្ធីមានស្រុកកំណើតនៅផ្ទះស្លាឃុំខ្នាទទឹងស្រុកបាកានខេត្តពោធិ៍សាត់ បាទលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដារផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលបន្តិចទៀតនេះ លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ផ្ដោតអំពីបទល្មើសព្រៃឈើនៅតែបន្តកើតមាននៅតំបន់ជួរភ្នំក្រវាញអ្នកវិភាគនិងសង្គមស៊ីវិលថាលោកសុកទួចរំលោភច្បាប់និងសិទ្ធិមនុស្សរឿងថាបរិវត្តមានអំណាចតែពេលបោះឆ្នោតបរិវត្តខេត្តភិអេសានប្រកាសបន្តគ្រប់គ្រងគណៈបកប្រឆាំងបន្ទោះបីត្រូវរំលាយនៅចុងកម្មវិធីលោកនាងនឹងបាន
ในรายการพฤษภาบาทองการมันเมื่อรัฐบาลนายปาริธานเป็นเจ้าท่าบอดละเมอไปเชิญนาตาบรรทออการลางอย่างเป็นบรรทุกนาตามจูพนมกระไว้จับปีขาดโปซัดกำปองสปือหนึ่งขาดกระกงบนตายบรรทายปาริธานเตียงขาดกำปองสปือหนึ่งขาดโปซัดจานจอลกาเจ้าประกันนี่สมโลนิ้งสนับสกายเรียกการบอดโลกยนต์สมิญจมวิญป้อเมียนนี่สกามจุนปาริธานนังองการสังคมสิวเลยดังท่าปัจจุบันชุมวิญชื่อถมดาสดสังตายจีมนตรีกองเรียววัฒน์นังองหยาในใต้บรรทอสำรกกับชื่อนังดักชื่อจันปีจูพนมครวานกันดาลตะลุ่นในประเทศเวียดนามตามจรอตอนฮอนไข่กัมโพดอย่างกกรกเกรงได้มันมีนกาบังกราบประเทศองการประชังอำเภอปุกโรลุยตุบสกัดกาบมพลายทนเทียนทอมจิตหนึ่งกาเปียสถิปรวัตโลกจีหินตะโอนตายทาเป็นชมูลหักบานใดครั้งนะขนมกากับบมพลายทนเทียนทอมจิตลูกบรรทออทากาประชมระบอองการมันแมนรัฐาภิบาลเป็นนี้คือกาเจนสราจอระบอกระทรวงปริธานมันเอาเนี่ยระบาดปรีเชือจกตุบสกัดมุนจูนดำนังดอลมนตรีจำเนียนปรีเชือระบอรัฐาภิบาลลูกจีเฮียนเลือกลางทางมูลหายนิฮาเอ๋ยแต่การแต่เลือกตัดชัดเอาชมูลจุนโดชื่อเขาฉบับบานได้บันทามตืดขนงกากับบอมพลายปรีชื่อโดยเชี่ยเหมือนเรื่องมีเช่นการตบการและมังคราอันมีประสิทธิ์เพียงรอบตัวตามบัดเป็นเชี่ยเรื่องสราจอดบริรัตทันบาเซ่ดอยซาไทยเหมือนไรขณะกอมกอดเมียนการและบังให้เข้มก่อจุกประสาทจราจรนอกเป็ดได้เยื่อจบระบาดดำเราเอาอย่าจู่ดำดังเต้ามันดีประธานไทยกำหนดติดตั้งดังกำหนดไปเรียเพราะฉะนั้นบางเส้นเยื่อยืนเปิดแบบนั้นคือมันอาจบังกระบาลมาปานเตใส่สาธารณเป็ดเด็กเราพอจะมีน้อยเต้ามันตีให้เจ้าจังบอลเมื่อเวียเกย์นั่งพัดพอจะมีตัดดาวชนเมื่อจังยังเบียนกระบาดมังกาจลาบนะไอ้บอลเมื่อคือมันถอยได้เราจะได้องการภายในปฏิฐานเราคืนทาขนมมือไงมือไงชื่อดักจังปีจัวพนมกระวานกันดาลมันติดเชียงมารอยหมายกูปตีสกามจนปาดฐานอาอังฐานเนี่ยได้สัตว์เนื้อปีกรอยในกากับบอมพลานนี้คือเชียงมันตรีกองเรียวทัดเนื้อขนมขายกำปองสปื้อนึ่งมันตรีอุเชียนเรียในมันตีปาดฐานขายปูซัดเจดามปนตายกำลังประดับอาวุธอย่างนี้มันแมนจีเนี่ยดาลอันวัดกากับบอมพลานได้ตัวตีชมวยบานจูลออยปูรวดในขนมมูลฐานกับชื่อกลายเป็นกับชื่อบานหายอันอภรปรีชื่อเขาฉบับอย่างนู้เตร่ประโมดดักเจนปีดำบานมวยจำนวนรวมเมียนจระโอตร้าวหนึ่งจระจวมทัดในขนมแคดปูซัดหนึ่งแคดกอกกง
នៅមានច្រកសំខាន់មន្ទីរឈើត្រូវបានដឹកចេញពីឃុំចំបក់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺក្រោយការរួចអនុផលព្រៃឈើទាំងនោះត្រូវដឹកចូលទៅប្រទេសវៀតណាមតាមច្រកតនហនខេត្តកំពតដែលមានជនជាតិវៀតណាមជាអ្នកទិញ ឆ្លើយតបទៅនឹងការចោទប្រកាន់នេះប្រធានមន្ទីរបរិស្ថានខេត្តពោធិ៍សាត់លោកប៉ាន់មរតកទទួលស្គាល់ថាពិតជាមានបទល្មើសកើតឡើងមែនប៉ុន្តែមន្ត្រីជំនាញរូបនេះអះអាងថាបទល្មើសព្រៃឈើដែលនៅតែកើតឡើងនេះហើយមិនអាចទប់ស្កាត់បាននោះពីព្រោះនេះជាតម្រូវការចាំបាច់របស់ពលរដ្ឋនៅក្នុងមូលដ្ឋានរកគ្រាន់តែដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃតែប៉ុណ្ណោះ យើងបានដឹងប៉ុន្តែបច្ចុប្បន្នគឺយើងត្រូវការងារបង្ក្រាបទាំងបទល្មើសអរុឌិនដីនិងអីទាំងអស់ហ្នឹងដើម្បីការងារហ្នឹងវាមិនអាចយើងបង្ក្រាបទៅឲ្យអស់បានទេករណីជីវរដ្ឋយើងគាត់នៅតែធ្វើអត់ខៃផលហើយនៅប្រើប្រាស់ធនធានធម្មជាតិពីសហគមន៍អញ្ចឹងគាត់ថាការងារដែលបទល្មើសអីយើងទួតគាត់ថាវានៅតែមានកកកើតឡើងតែយើងខិតខំព្យាយាមធ្វើការជាមួយរដ្ឋាភិបាលទៀតហ្នឹងបង ផ្ទុយពីការលើកឡើងនេះលោកអ៊ូចលេងប្រធានអង្គការផ្នែកអភិរក្សបរិស្ថាននេះជាការឆ្លើយដោះសារដើម្បីយករួចខ្លួនពីបទល្មើសដែលខ្លួនបានចូលរួមប្រព្រឹត្តតែប៉ុណ្ណោះលោកអ៊ូចលេងបញ្ជាក់ថាបទល្មើសព្រៃឈើបច្ចុប្បន្នមិនមែនពលរដ្ឋជាអ្នកប្រព្រឹត្តនោះទេផ្ទុយទៅវិញសហគមន៍គ្រាន់តែជាឈ្នន់សម្រាប់មន្ត្រីដែលស្និទ្ធទៅនឹងរដ្ឋាភិបាលប្រើប្រាស់ដើម្បីកាប់ឈើ ជាងនេះទៀតឈ្មួញប្រព្រឹត្តបទឧក្រិដ្ឋព្រៃឈើទាំងនោះគឺជាមនុស្សថ្នាក់កំពូលថែមទៀតផងហើយអ្នកខ្លះបានយកព្រៃឈើប្រកបមុខរបរធ្វើមានធ្វើបានរហូតក្លាយជាឧកញ៉ាក៏មានថែមទៀតផង អត់មានលក្ខណៈជាប្រកិយប្រកបរបស់ទីទេវាសឹកតែមានលក្ខណៈប្រព័ន្ធការរៀបចំរបស់ឈ្មួញឲ្យកម្មកតគាត់ទៅរូបភាពការរៀបចំតាមឡានធំធំអញ្ចឹងដឹកទៅតាមម៉ូតូអីគេគេដូចជាឧកញ៉ាគូត្រឹងដូចជាឈ្មួញប្រទេសនៅក្នុងឈ្មួញតំណៅឈ្មួញអីនៅឯតវ៉ាយខាងអីគឺឈ្មួញតែដែរតែមិនគឺថាដោះស្រាយទៅហើយហើយអាចខ្លះចាប់ដាក់ទុកពីដល់ពេលដល់ហើយចាប់លែងចាប់លែងនៅតែមុខតែដែរតែដែរហ្នឹងអត់មានការប្រកាសអីឲ
ដែលមានការប្រជាជនកម្ពុជាកាប់បំផ្លាញស្ទើរគ្មានសល់ទៀតនោះទេ សង្គមស៊ីវិលរកឃើញថាវិនាសកម្មព្រៃឈើនេះមានជាប់ចាក់ទិនខ្លាំងបំផុតគឺកងកម្លាំងប្រដាប់អាវុធកងរាជអាវុធហត្ថឧកញ៉ាមន្ត្រីបរិស្ថាននៅតាមគូដៅប្រចាំនៅតំបន់ជួរភ្នំក្រវ៉ាញជាដើមដែលចូលរួមក្នុងការធ្វើឲ្យមានបទល្មើសព្រៃឈើកើតឡើងខ្លាំងជាងគេតាមរយៈអំពើពុករលួយប្រធានមន្ត្រីបរិស្ថានខេត្តកំពង់ស្ពឺលោកឈឿនសុធន បដិសេធការចោទប្រកាន់ថាមន្ត្រីបរិស្ថានមានជាប់ពាក់ព័ន្ធទៅនឹងបទល្មើសព្រៃឈើទាំងនេះលោកបន្តថាក្រមមន្ត្រីបរិស្ថានប្រឹងការពារសម្បើមណាស់ក្នុងការបង្ក្រាបបទល្មើសព្រៃឈើទាំងនោះប៉ុន្តែដោយសារកម្លាំងមិនគ្រប់គ្រាន់ក្នុងការល្បាតទើបជំរុញឲ្យមានភាពចន្លោះប្រហោងខ្លះកើតឡើង អូអត់ទេបងយើងកំពុងតែបិទអនុវត្តច្បាប់នេះព្រោះវាមន្ត្រីនេះវាតិចទេបិទវាចិត្តហូរយើងមកស្រះច្រឡោះកន្លែងណាវាអាចជាតូនការពារតែក្នុងតំបន់ដែនរបស់យើងទេបើវាផុតព្រោះនិយាយតែតំបន់អស់ហ្នឹងវាអត់មានអីត្រូវកាត់ទេបងវាអាចឈានមកពីកោះកុងមកពីខាងកូសាត់យើងកំពុងតែអនុវត្តច្បាប់បង ទុយពីការឆ្លើយការពីរបស់មន្ត្រីទទួលបន្ទុកបរិស្ថានពីខាងរដ្ឋាភិបាលនេះគេសង្កេតឃើញថាក្នុងមួយយប់រថយន្តប្រភេទយីដុកជាច្រើនគ្រឿងបន្តដឹកឈើចេញតាមច្រកក្នុងឃុំចំបក់ខេត្តកំពង់ស្ពឺឆ្លងកាត់ប៉ុស្តិ៍ត្រួតពិនិត្យរបស់មន្ត្រីបរិស្ថានដោយពុំមានឧបសគ្គអ្វីឡើយអ្នកភូមិអះអាងថារថយន្តឈ្នួលទាំងនោះអាចដឹកឈើបានគឺត្រូវឆ្លងកាត់ការបង់លុយជាប្រចាំឲ្យស្នាក់ការបរិស្ថាននៃព្រៃ ក្រុមហេតផលថាត្រួតពិនិត្យព្រៃឈើលោកឆេងឡុងដែលជាសេនាធិការរងកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺនិងលោកប្រាក់ស៊ីលេងដែលជាមន្ត្រីឧស្ជានុរៈដែនជំរកសត្វព្រៃភ្នំអរ៉ាល់នៃមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ដែលស្ថិតនៅក្នុងបញ្ជីរួមចំណាយប្រព្រឹត្តអំពើពុករលួយនិងកាប់បំផ្លាញឈើដោយផ្ទាល់បដិសេធក្នុងការធ្វើអត្ថាធិប្បាយ ប៉ុន្តែជំនួយការឬមេការរបស់លោកឆេងឡុងជាមន្ត្រីកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺច្រានចោលការចោទប្រកាន់នេះលោកឧតលេងថាលោកមិនមានជំនឿថាមន្ត្រីជំនាញបរិស្ថានរបស់រដ្ឋាភិបាលទប់ស្កាត់បាននោះទេ
លោកបន្តថាបទល្មើសព្រៃឈើនេះប្រសិនបើមិនបានបើកភ្លើងខៀវពីរដ្ឋាភិបាលទេគឺមិនអាចធ្វើដំណើរទៅបានដោយស្រួលឡើយលោកអ៊ុយលេងយល់ឃើញថាថាវិការដែលបានមកអំពីអំពើពុករលួយតាមរយៈការកាប់ព្រៃឈើខុសច្បាប់ទាំងនេះទំនងត្រូវផ្ដល់ឲ្យរដ្ឋាភិបាលដែរទើបអាចប្រកបមុខរបរដោយរលូនបែបនេះ การนำนายจะได้นึกว่าก็จะมีนำนายนักน้องจูรัฐบาลแต่มันมีนายเห็นเปล่าฟอลหรือมวยตัวมีการจูจมรุดดูจิตละกายจะได้นั่นคือมีการปฏิเสธมันเจ้าบ้านจับมวยออกงานตั้งนู้นบ้านดักตอนตัวบ้านชั้นรังหรือมวยตัวเรปโอจะสมัครยอมเอาเพื่อตรวจสอบตรวจอะไรที่นั่นเป็นเรื่องมีการปฏิกรรมลูกคนแสนทะเลาะประเมียนการกบาลลูกเจ้าประสันบ่าตุบสกัดบัตรละเมิดปรีชื่อเหมือนบานตีขนมเปลือยปรีชื่อการแต่จิตอ๋อ ហើយចាប់អ្នកបំផ្លាញព្រៃឈើមិនបានទេក្នុងពេលព្រៃឈើកាន់តែជិតអស់ហើយចាប់អ្នកបំផ្លាញព្រៃឈើមិនបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់ប្រកាសការពារព្រៃឈើបន្តទៀតប៉ុន្តែយុទ្ធសាស្ត្ររហូតធ្វើឲ្យប្រធានគណៈបកប្រជាជនកម្ពុជាគម្រាមបាញ់រ៉ុកកែតដើម្បីកំទេចការជួញដូរឈើខុសច្បាប់ផងនោះហាក់មិនបានធ្វើឲ្យអូក្រិដ្ឋជនព្រៃឈើខ្លាចរអានឹងការប្រមានរបស់លោកហ៊ុនសែននោះទេចំណែកក្បាលរបស់លោក
แนววิพีนองค์การสังคมสิเวลเลิกล้างท้าประเทศเรียกบันดาลสเพียโลกสกตุ้ยบานรำลบรอบท่อมนุ่งนั่งรำลบสัตว์มนุษย์การเลิกล้างนี้มันต่อไปโลกสกตุ้ยบานเลิกล้างท้าไปเชียร์บรอดมีนสัตว์ตายขนมอ่ำลงเปิลบัชนาวโลกเซกมันได้เรียกการจมวิญปอร์มีนี่แนววิพีนั่งมนตรีองค์การสังคมสิเวลสำแดงการเศร้าใจหนึ่งบานปฏิกรรมจมพัวประเทศริบบันดาลสเพียกัมพูชีคือโลกสกตุ้ยแต่บานทลายท่าพอเชียร์บรอดมีนสัตว์อำนาจตายในขนมเปิลบัชนาวตอนน่ะ เนี่ยวิพีนโยบายจึงจะลุกบันดาลลายมหายบามีนประสาทากาเลิกลางระบอบลุกศพตู้คือตุยแต่นังรถอัตโนมัติกัมพูชีนังรุมลบสถิมนุปรุลุกบานบอมบัดสัตว์ใส่เพียบระบอบไปเชื่อประวัติลุกบันดาลลายมหายบนทางทาประเชื่อประวัติคือเชียบจัชนาทเชียประพบในสกเรสบายเงียเนียลุกบรรทออทาในขนมปกทาในรถอัตโนมัติบานสเซธายื่นเชียประเชื่อประคมายเมียนชันแจมมุมมุด กับนัดในการกรุบกรองปรวัตได้เมืองใจในขนมรถอัตโนมัติเกี่ยวกับเจ้าอำนาจหายเกี่ยวกับกุลอำนาจนั้นจะเอาตำนานมอกีโดยใช้ตำนานมอกีนั้นเหมือนแม่ท่าโอโยนั้นคือดัดขาเจียมอกลวนที่ตามเป็นเกี่ยวกับใช้ตราที่แต่ปรามชนามที่หายกี่ตามมือที่มาตามเป็นเนื้อตามบ่อชอบน้องน้องนั้นนั้นคือหน้าโชว์ชัวร์จะส่งชีสชีสนัวแล้วนะเป็นเกี่ยวกับเราเตะจะส่งอำนาจนั้น เนี่ยสีชนุ่มบ่มราเอเกเต้ไทยบ่มราหนึ่งโย่จะบับโย่อะไรอำนาจจะมาปฏิบัติโย่มาปราบปรามนำไปช่วยสลายสมัยเงี้ยนำไปได้ถูกจับหรือก็ช่วยสลายสมัยเงี้ยนำไปกรุบกรองรอดกรุบกรองประเทศนั่นมาช่วยเกเต้เนี่ยช่วยมาจ้าอำนาจเนาะ
คือประชีพเพื่อนเนี่ยยื่นอัดยาแดดดัดมุกไปแดดเท้าอัดยาบาดแบบนั้นคือการพยายามชนะในจังจับกับสำหรับนานาขบานมันจังที่การประทายจีมาภัยมวยคาวิจการชนะปีปอนด์ลำปีลูกศอกตูดบานท้ายในขนมวิทยาตกมูสในปีดำนาคาประชีพทับไตในคราวอาวอตเมกนาปะสังกูจิตได้เริ่มจอมล้างในขนมริบันเดสเทกามประชีพทาคราวกาบอชนาท ลูกบรรทันธาประชิดทับไตอ่อมนายประชิดจุนคืออ่อมนายเนื้อเปลือกบอชนาทจอบปีกาบอชนาทคือมันมีอ่อมนายอย่างไว้เจ็ดหนุ่ยลอยลูกศอกตุ้ยบรรเจ้าธาบ่มีอ่อมนายครบแต่คณีตามมีเปลือกน้าหนักดักหน่วมการเลือกลางระบอลูกศอกตุ้ยแบบนี้คือบรรทออปีตุลาการกัมพูลบารุมเล็กนาปาสังกูจิตนังหามควอดมนตรีกนาปาประชังจำนวนมาร้อยดอกประใบรูปมันเอาทั่วนโยบายขนมระยะเปลี่ยนปรามชนะตามบรรดังระบอกระทรวงมหาดไทยบาตุบใบจิกนาปานี้มีแนวกรมตรอประมาณแปดกันดาประเทศอย่างนาก
ពលរដ្ឋគ្រប់រូបមានសិទ្ធិអំណាចតែត្រឹមពេលបោះឆ្នោតហើយទើបនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិផ្សេងៗបានចែងថាពលរដ្ឋគ្រប់រូបមានសិទ្ធិជួបជុំប្រមូលផ្ដុំបញ្ចេញមតិដើម្បីបង្ហាញនឹងការតម្រូវអ្នកនយោបាយដែលជាប់ឆ្នោត แม้เกิดมาช้างเตะเกิดใกล้ตมเร็วที่ดักเตือนถ้าแล้วเนี่ยครูนายเนี่ยจำเป็นการก็ตื่นข้อความฉบับหนึ่งตื่นนั่งข้อหายฉันมาเกี่ยวกับเนี่ยประเทศแต่ประเทศทุกประเทศไม่ได้เกี่ยวกับประเทศมาเตะยังอ่อนเกี่ยวกับประเทศมาเตะก็สมาชิกนั่นก็ที่อันใดประเทศมาเตะได้เมื่อใดเป็นเยอะอัปการอันนั้นก็ข้อขาดอันนู้นว่าเสนอเมียนมาช้ามาเกี่ยวกับเนื้อได้การเงียบบ่อทำมาหมดเรียกการเกี่ยวกับเมื่อใดหายเกี่ยวกับตัวสมบูรณ์ก็จะเตือนตัวเองว่าอยู่
ជាមួយដើម្បីប្រជាប្រដ្ឋអ្នកចូលរួមមកជួយពិនិត្យមើលបាទវាមិនចាំបាច់ដល់បោះឆ្នោតអាស៊ីស្រីនៅពុំទាន់អាចសុំការបោះស្រាយពីអ្នកនាំពាក្យកោជបលោកហងពុធាបានទេជុំវិញរឿងនេះកាលពីថ្ងៃទី25ខែវិច្ឆិកាដោយលោកថាលោកកំពុងតែមានបញ្ហាសុខភាពមេត្រា 35នៃរដ្ឋធម្មនុញ្ញបានចែងថាប្រជាប្រដ្ឋខ្មែរមានសិទ្ធិចូលរួមយ៉ាងសកម្មនៅក្នុងជីវភាពនយោបាយបញ្ហាសង្គមនិងសេដ្ឋកិច្ច ហើយសេចក្តីស្នើឬកង្វល់របស់ប្រជាពលរដ្ឋត្រូវទទួលបានការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋរីឯមន្ត្រីជាន់ខ្ពស់នៃកម្មវិធីផ្នែកអង្គការរបស់អង្គការ ទៅកាន់រដ្ឋាភិបាលតាមរយៈដំណើងរៀនរបស់ពួកគាត់ជាមួយគ្នានេះពលរដ្ឋក៏មានសិទ្ធិចូលរួមបោះឆ្នោតនិងចូលឈ្មោះឲ្យគេបោះឆ្នោតបានថែមទៀតផងនៅក្នុងទៅច្បាប់ប្រជាពលរដ្ឋមិនមែនមានសិទ្ធិត្រឹមតែប៉ុណ្្នឹងទេគឺមានសិទ្ធិការប្រើប្រាស់ខ្លួនឯងការសម្ដែងមតិតាមរយៈដំណើងរបស់ខ្លួនអញ្ចឹងហើយយើងមើលថានៅក្នុងសភា គេមានការប្រជុំពេញអង្គមានការមានសមាជិកប្រជុំអីអញ្ចឹងនៅពេលដែលគេប្រជុំចប់គេមានស្មាកការហ្នឹងគឺថាតំណាងរាជរបស់ខ្លួនឯងហ្នឹងចុះទៅមូលដ្ឋានចុះហ្នឹងក្នុងបំណងមួយដែលត្រូវតែជាគាត់ជាម្ចាស់ស្នោតហ្នឹងជារំឡងប្រជារដ្ឋហ្នឹងដើម្បីទទួលយកនៅមតិយោបល់និងសម្លេងទាំងឡាយរបស់ប្រជារដ្ឋនៅតាមមូលដ្ឋានហ្នឹង แต่ก็ได้ไปช่วยรัฐนั้นมีสิทธิ์สมได้มาเตะบอลส่วนนึงเยอะมากแต่ไม่เฟื่องตาดังอังปีปัญหาตุกของบอลบอลชีวรัฐนั่งเยอะมากบางไฮแม้มีในชาติบอลชนะบอลมีลำไส้โดยไว้ได้ลูกไม่ได้ยินสักยมมันเทียนจุ่มตัวมวยลูกให้บอลลูกเจ็บมันดับปันได้ไว้จากช่องมือก็อัดมีเคยโดยจะไว้ได้ลูกมีประชาชนเต้ในหินจังชมยูเทียนท่าจุ่มมาจากนี้ชีวรัฐเหมือนแม้มีสิทธิ์จะถมเป้บอลชนะนั่งเต้ป่ะการเลือกล้างระบอบลูกสกุลแบบนี้ ក៏ផ្ទុយទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរលោកហ៊ុនសែនធ្លាប់ការរំលឹកឲ្យមន្ត្រីរាជការទាំងអស់ត្រូវដឹងខ្លួនឯងថាគឺជាអ្នកបំរើនិងជាខ្ញុំបំរើរបស់ប្រជាពលរដ្ឋហើយត្រូវចាត់ទុកប្រជាពលរដ្ឋជាម្ចាស់របស់ខ្លួនដែលត្រូវយកចិត្តទុកដាក់និងបំរើឲ្យបានល្អព្រមទាំងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋសប្បាយចិត្តតាមរយៈការបំបត្តិចោលនៅភាពអសកម្មនិងអំពើពុករលួយជាដើមអ្នកវិភ
ដែលសិទ្ធិអំណាចស្ថិតនៅក្នុងកណ្ដាប់ដៃប្រជាពលរដ្ឋនៅក្នុងការទទួលខុសត្រូវលើវាសនាប្រជាជាតិហើយបើការណាគេនិយាយអំពីសិទ្ធិនិងអំណាចនៅក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋគេនឹងគិតទៅដល់នីតិរដ្ឋដែលជាមូលដ្ឋានគ្រឹះនៅក្នុងការធានាដល់ការប្រើប្រាស់សិទ្ធិនិងអំណាចទាំងនោះនីតិរដ្ឋ
ប្រព័ន្ធនយោបាយមួយដែលបានរៀបចំរចនាសម្ព័ន្ធនៃស្ថាប័ននយោបាយដ៏ល្អឥតខ្ចោះដើម្បីទ្រទ្រង់នីតិរដ្ឋមានប្រសិទ្ធភាពការរៀបចំប្រព័ន្ធនយោបាយនិងស្ថាប័ននយោបាយគឺនឹងគិតទៅដល់ការចូលរួមយ៉ាងសកម្មក្នុងកិច្ចការនយោបាយនិងសង្គមពីសំណាក់ប្រជាពលរដ្ឋគ្រប់រូបការចូលរួមនៅក្នុងសង្គមនយោបាយរបស់ប្រជាពលរដ្ឋ គឺគេតែងតែឲ្យតម្លៃទៅលើប្រជាពលរដ្ឋថាជាអ្នកមានចំណេះដឹងជ្រៅជ្រះនិងមានការអប់រំខ្ពស់យ៉ាងនេះហើយគឺជាសង្គមប្រជាធិបតេយ្យដែលមានមាគ៌ានៅក្នុងការអភិវឌ្ឍប្រទេសជាតិមួយដែលមានកម្លាំងប្រជាពលរដ្ឋចូលរួមយ៉ាងសសើរសសើរទាំងអស់គ្នាខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទពលរដ្ឋខេត្តភិអេសានកំពុងចាំអ៊ុតមើលថាតើគណៈបកសង្គ្រោះជាតិដែលគណៈបកកាន់អំណាចរបស់លហ៊ុនសែនរំលាយកាលពីពេលថ្មីៗនេះនឹងទៅចោលក្រោមបកណាមួយផ្សេងទៀតឬក៏វិលទៅរកគណៈបកភ្លើងទៀនចាស់ពលរដ្ឋមានចំណឿថាចំហាយរបស់គណៈបកប្រឆាំងដ៏ធំនៅកម្ពុជានឹងមានឥទ្ធិពលឈ្នះបកកាន់អំណាចនៅពេលបោះឆ្នោតជាតិឆ្នាំ2016ប្រសិនបើពលរដ្ឋនឹងជាទូទៅថាបកថ្មីនោះមានមន្ត្រីធំៗដើរជាអតីតមន្ត្រ
ពីបាត់ទៅហើយក៏ប៉ុន្តែ ពួកគាត់អះអាងថាការរំលាយគណៈបកប្រឆាំងដ៏ធំមួយដែលមានប្រជាពលរដ្ឋគ្រប់គ្រងរាប់លាននាក់ក្រោមបញ្ជារបស់លោកហ៊ុនសែនក្នុងបំណងចង់ក្រាញអំណាចនោះនិងមិនទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋម្ចាស់ឆ្នោតនាពេលខាងមុខនោះឡើយពលរដ្ឋរស់នៅក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី22ខែវិច្ឆិកាថា ពលរដ្ឋរស់នៅក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី22ខែវិច្ឆិកាថាពលរដ្ឋកំពុងរងចាំមើលថាតើមន្ត្រីធំៗរបស់បកប្រឆាំងឬអតីតមេដឹកនាំបកប្រឆាំងនឹងជ្រោកក្រោមបកនយោបាយណាមួយដែលពុំមែនជាបកកណ្ដាលអំណាចនោះពួកគេនឹងនៅតែគាំទ្រលោកថាមូលហេតុដែលជនជាតិដើមភាគតិចចង់ឲ្យមានការផ្លាស់ប្ដូរដោយសារតែពលរដ្ឋធុញទ្រាន់នៅការសន្យាដដែលៗរបស់រដ្ឋាភិបាលរឿ
ដោយសារតែការបាត់បង់ទំនុកចិត្តពីសំណាក់ប្រជាពលរដ្ឋនិងការបង្ខំឲ្យប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមដែលមានកម្រិតនិងមិនទាន់ទូលំទូលាយនៅឡើយ។ នៅឯទូជាគាត់ប្រកាសគណៈបកយ៉ាងនេះប៉ុន្តែឲ្យតែគាត់នេះសកម្មភាពនៃគាត់នេះធ្វើសកម្មភាពដោយសារគាត់មើលពីឆន្ទៈដែលអ្នកនយោបាយទាំងពីរនេះហ្នឹងគាត់ធ្វើគាត់មើលទៅគាត់ថាគាត់មិនមែនជាអ្នកកបោះជាតិគាត់គាត់លើកពីការឧទាហរណ៍ប្រជាជាតិចោះទៅគាត់បត់ជាតិចុះគណៈបកកណ្ដាលណាចដែលកំពុងតែបំផុតបំផាញប្រៃឈើរ៉ែសន្ធានធម្មជាតិប្របែបយ៉ាងហើយតាំងពីពូនផងគិតធ្វើគិតនោះឯងគាត់ថាបែបយ៉ាងនេះ
ដែលបានបង្កើតឡើងដោយគណៈបកសង្គ្រោះជាតិក៏មិនប្រកាសថាពលរដ្ឋនិងបដូរអេរយាបថគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាដែរតែផ្ទុយទៅវិញពួកគេរឹតតែខឹងសម្បាចំពោះការរំលាយគណៈបកប្រឆាំងនិងការចាប់ខ្លួនមេដឹកនាំមន្ត្រីបកប្រឆាំងដែលពួកគេចាត់ទុកថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយគ្រប់ទម្រង់ លើពីនេះការបង្កើតច្បាប់មិនអោយមន្ត្រីធំៗរបស់គណៈបកសង្គ្រោះជាតិចូលរួមធ្វើនយោបាយរយៈពេល5ឆ្នាំគឺជាការដាក់សម្ពាធធ្ងន់ធ្ងរដោយលោកហ៊ុនសែនមិនហ៊ានប្រកួតជាមួយមន្ត្រីបកប្រឆាំងព្រោះខ្លាចចាញ់ឆ្នោត តែខ្ញុំគំទោះមិនមានថាសអកពើទេគណៈបកដឹកនាំនេះក៏ប៉ុន្តែខ្ញុំធុញទ្រាន់នឹងអាពាក្យដដែលនោះបានន័យថាដូចការពារជាធម្មជាតិព្រៃឈើ
ការពារដល់ចង្កើតការពារណាការពារទឹកឈើតាមឡានដល់ឈើដល់គ្រួសារក្នុងដីលែងរំលែងអស់ហើយខ្ញុំមិនចូលចិត្តអីហ្នឹងបរិសុទ្ធដល់ដែរបន្តថាវត្តមានបកប្រឆាំងបានដើរតួនាទីសំខាន់ក្នុងការតម្រង់ទិសមន្ត្រីរដ្ឋាភិបាលដែលអសកម្មឲ្យធ្វើកិច្ចការងារត្រឹមត្រូវតាមច្បាប់វិញដើម្បីបំរើប្រយោជន៍ពលរដ្ឋតែបបៈប្រឆាំងត្រូវបានរំលាយហើយនោះ សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាង5000នាក់ត្រូវបានបាត់បង់តួនាទីដែលនាំឲ្យប៉ះពាល់ទឹកចិត្តពលរដ្ឋដែលបោះឆ្នោតគាំទ្របកប្រឆាំងហើយគោលនយោបាយផែនការវិនិយោគរបស់ឃុំសង្កាត់ស្ថិតក្នុងភាពមិនច្បាស់លាស់លោកថាការយកអាសនៈឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិទៅបែងចែកឲ្យគណៈបកផ្សេងដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគឺជាការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជា នឹងជាការធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញដើម្បីបណ្ដេញនិងដណ្ដើមយកអាសនៈរបស់គណៈបកសង្គ្រោះជាតិទាំងកំរោលអាគណៈបកតូចតាចអានទឹកនឹងកើតមិនសឹងណាដែលគ្មានប្រសិទ្ធភាពអីសោះដូចតែគ្មានគូក្បាលយើងមិនបានកើតថាទៅទៀមទៀងគេឲ្យអាសនៈទៅងងម្នាក់អាសនៈទៅគេទៅលួចប្រន់ទៅគេទៅមកឲ្យក្តាប់ជាងខោលអូទៀតខ្ញុំថាហើយឆាក់ថានោះទៅដឹកនាមប្រទេសយ៉ាងម៉េច យើងមិនត្រូវទេពលនេះប្រកាសស៊ីប៉ែគេអញ្ចឹងវាមិនអាចទៅរួចទេវាថាបានកិច្ចទីក្រុងសំពីវាចោលមានចានណាស់បើវាគ្រប់គ្រងចោលទុករហូតដល់មានចោលលុះស្លឹកឆ្នោតមានចោលផ្លន់ក្រោយពីរំលាយគណៈបកសង្គ្រោះជាតិបានសម្រេចលោកហ៊ុនសែនបានជំរុញឲ្យមន្ត្រីរបស់ខ្លួនបំរើពលរដ្ឋឲ្យបានត្រឹមត្រូវខណៈដែលលោកបារម្ភថាគណៈបកប្រជាជនកម្ពុជាអាចនឹងត្រូវរលាយដោយគណៈបកប្រឆាំងដែរដោយអំណាចសិលឹកឆ្នោតពលរដ្ឋ លោកបញ្ជាក់ថារដ្ឋាភិបាលមានឱកាសរំលាយគណៈបកប្រឆាំងបានតែពលរដ្ឋក៏អាចរំលាយគណៈបកកាន់អំណាចបានដែរបើសិនជាយើងមិនធ្វើកិច្ចការងារនេះពីចម្ងាយដើម្បីកែលម្អគ្រប់សភាវការទាំងអស់ដែលជាកំហុសខ្វះខាតក៏រយៈពេលកន្លងទៅនេះគឺយើងនឹងទទួលផលអាក្រក់ហើយពេលនោះយើងនឹងចាញ់បុកតែម្ដងសូម្បីតែបកប្រឆាំងមួយដែលយើងបានរំលាយទៅហើយហើយគឺទៅបង្កើតបកថ្មីយើងយកឈ្នះគេមិនបានផងឬក៏ឈ្នះតិចតួចគឺវាអាក្រក់មើលណា
នៅពួកគេបានប្រព្រឹត្តនៅកំហុសគាត់ទៀតយើងមានឱកាសរំលាយគេក៏ប៉ុន្តែមិនត្រូវភ្លេចថាប្រជាជនក៏អាចរំលាយយើងដូចបានដែរតាមរយៈការបោះឆ្នោតមួយនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យយល់ថាគណៈបកសង្គ្រោះជាតិបានរំលាយពិតមែនតែសិទ្ធបោះឆ្នោតរបស់ពលរដ្ឋនៅតែគ្រប់គ្រងដដែលសំខាន់ពលរដ្ឋត្រូវពិចារណាថាបកណាដែលពលរដ្ឋអាចទុកចិត្តបាននិងសម្រេចចិត្តឲ្យបានត្រឹមត្រូវ
ស់ពលរដ្ឋគ្រប់រូបដែលធានាដោយរដ្ឋធម្មនុញ្ញតាមពិតចេះការខឹងឬក៏ការសម្ដែងនៃការមិនពេញចិត្តអានឹងវាជាសិទ្ធិរបស់ពលរដ្ឋគ្រប់រូបអញ្ចឹងសំខាន់គឺការរស់នៅដោយគោរពច្បាប់ការរស់នៅដោយត្រឹមត្រូវហើយនឹងការប្រកបអាជីវមុខរបរដែលជាអាជីវកម្មប៉ុណ្ណឹងអាចធ្វើទៅតាមដដែលទៅហើយបើសិននៅពេលដែលដល់ទឹកបោះឆ្នោតគឺគាត់ទៅបោះឆ្នោតកត់តាមដានព័ត៌មាននៃការបោះឆ្នោតទៅតាមហ្នឹងចឹងជនជាតិដើមភាគតិចចង់ឃើញរដ្ឋាភិបាលនិងគ្រប់គណៈបកនយោបាយទាំងអស់សាមគ្គីគ្នាអភិវឌ្ឍជាតិស្របតាមព្រះរាជបន្ទូលរបស់សម្ដេចព្រះនរោត្តមសីហនុដែលចង់ឲ្យកូនខ្មែរសាមគ្គីគ្នាពួកគេចាត់ទុកការរំលាយគណៈបកសង្គ្រោះជាតិជាការបែកបាក់សាមគ្គីផ្ទៃក្នុងជាតិជាពិសេសជាឥទ្ធិពលអាក្រក់ដល់រដ្ឋាភិបាលផងដែរខ្ញុំបាទវ៉ែនសុភមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីយើងខ្ញុំសូមអធិស្ឋានចំពោះបញ្ហាបច្ចេកទេសដែលបណ្ដាលឲ្យមានការរអាក់រអួលនៃការផ្សាយទាំងតាម Facebook និងតាមគេហទំព័រ អាស៊ីសេរីនាពេលថ្មីៗនេះយើងខ្ញុំកំពុងតែពិនិត្យមើលបញ្ហានេះហើយដើម្បីរៀបចំការផ្សាយឲ្យបានល្អប្រសើរឡើងវិញក្នុងពេលដំណាលគ្នានេះលោកនាងអាចព្យាយាមតាមដានការស្ដាប់និងទស្សនាកម្មវិធីផ្សាយរបស់យើងខ្ញុំតាម YouTube ដែលមានអាស័យដ្ឋាន www.youtube.com/rfa_video បាទសូមអរគុណ
ជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានបញ្ចប់មន្ត្រីជាន់ខ្ពស់នៃស្ថាប័នជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគយ.ប.បានចានចោលការចោទប្រកាន់របស់គណៈបក្សសង្គ្រោះជាតិថាគយ.ប.បានរំលោភរដ្ឋធម្មនុញ្ញនៅក្នុងការបែងចែកអាសនៈរដ្ឋសភារបស់គណៈបក្សប្រឆាំងទៅឲ្យគណៈបក្សមិនជាប់ឆ្នោតនិងគណៈបក្សកាន់អំណាចគយ.ប.ហាងថាខ្លួនកំពុងគោរពតាមរដ្ឋធម្មនុញ្ញនិងបំពេញការងារតាមច្បាប់កំណត់រដ្ឋសភានិងព្រឹទ្ធសភាកម្ពុជាបានប្រតិកម្មទៅនឹងសេចក្តីថ្លែងការណ៍នានារបស់សហគមន៍អន្តរជាតិជាពិសេសព្រឹទ្ធសភាសហរដ្ឋអាមេរិកសេចក្តីថ្លែងការណ៍រួមរបស់ស្ថាប័នទាំងពីរចេញផ្សាយកាលពីថ្ងៃសុក្រទី24វិច្ឆិកាបានចាត់ទុកការឈឺឆ្អាលពីសមាជិកសភាអន្តរជាតិជាពិសេសព្រឹទ្ធសភាអាមេរិកចំពោះស្ថានភាពនយោបាយដ៏អាក្រក់នៅកម្ពុជានាពេលនេះថាជាការជ្រៀតជ្រែកដល់កិច្ចការផ្ទៃក្នុងកម្ពុជាការពិភាក្សាថ្មីថ្មីនេះសមាជិកព្រឹទ្ធសភាអាមេរិកបញ្ជាក់សារជាថ្មីទៀតថាមន្ត្រីរដ្ឋាភិបាលកម្ពុជានឹងរងទណ្ឌកម្មពីអាមេរិកដោយសារតែមិនដោះលែងលោកកឹមសុខាត្រឹមថ្ងៃពុធទី9វិច្ឆិកាដែលជាថ្ងៃដាក់អសានវិទសមាជិកព្រឹទ្ធសភាអាមេរិកដ៏មានឥទ្ធិពលនិងធ្លាប់ឈរឈ្មោះជាបេក្ខជនប្រធានាធិបតីបានបញ្ជាក់ចំហជាថ្មីថាលោកនឹងធ្វើតាមការសន្យាក្នុងការដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនក្រោយពីអូសានវិទទាមទារឲ្យដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានៅក្នុងសេចក្តីថ្លែងការណ៍តបទៅនឹងរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី8ខែវិច្ឆិកាសមាជិកប្រសិទ្ធិមកពីគណៈបក្សសាធារណរដ្ឋលោកធិតគ្រូសបានអាងថាលោកនឹងចាប់ផ្ដើមពិភាក្សាគ្នាជាមួយនឹងសមាជិកសភាអាមេរិកដើម្បីຈັດវិធានការដំបូងមួយសិនដោយផ្ដើមពីការដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលកម្ពុជាជាក់លាក់មួយចំនួនដែលពាក់ព័ន្ធទៅនឹងការធ្វើទុកបុកម្នេញគណបក្សប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទណ្ឌកម្មលើកដំបូងនេះគឺការហាមប្រាមមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនទាំងអស់មិនឲ្យធ្វើដំណើរឆ្លងកាត់មកទឹកដីសហរដ្ឋអាមេរិកលោកធិតគ្រូបញ្ជាក់បន្ថែមថាបើរដ្ឋាភិបាលកម្ពុជានៅតែមិនព្រមឆ្លើយតបទៅតាមលក្ខខណ្ឌជាក់លាក់មួយចំនួនតាមការទាមទារនោះដូចជាត្រូវដោះលែងលោកកឹមសុខាត្រូវអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបើកការិយាល័យរបស់ខ្លួនឡើងវិញនិងត្រូវឲ្យអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិឯករាជ្យបើកដំណើរការឡើងវិញដោយប្រក្រតីវិញទេនោះសហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តនឹងមិនអាចទទួលស្គាល់នូវភាពស្របច្បាប់នៃការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះបានឡើយលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាជាអសីសរៃសាតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអសីសរៃតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25m និង15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់ 32m និង11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់លោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer/video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា